ប្រសិនបើអ្នកទាំងគ្នាកំពុងតែធ្វើការសម្រេចចិត្តជ្រើសរើសយកជាមួយនឹងប្រភេទ Smartwatch មួយយកទៅធ្វើការប្រើប្រាស់តើអ្នកទាំងគ្នាគួរតែធ្វើការជ្រើសរើសជាមួយនឹងប្រភេទ Smartwatch បែបណាដែរបើសម្រាប់ខ្ញុំវិញនេះគឺជា5ជំរើសធំដែលខ្ញុំចង់បានពីប្រភេទ Smartwatch យកមកធ្វើការប្រើប្រាស់ប្រចាំថ្ងៃរបស់ខ្ញុំទី1មានមកជាមួយនឹងរូបសម្បត្តិស្រស់ស្អាតនិងបំពេញមកជាមួយនឹងថាមពលថ្មកាន់បានយូរទី2មានមកជាមួយនឹងអេក្រង់ភ្លឺច្បាស់ល្អហើយទៅលើទី3មានមកជាមួយនឹងមុខងារហាត់ប្រាណផ្សេងៗជាច្រើនប្រភេទទី4អាចស្គាល់អក្សរខ្មែរអាចមើលជាភាសាខ្មែរបានហើយទី5ចុងក្រោយគឺវាអាចធ្វើការចុះទឹកលេងជាមួយនឹងខ្ញុំបានហើយ5ចំណុចទាំងអស់នេះគឺមាននៅលើនាឡិកាដៃ Smartwatch Venus Action Classis ដែលជាប្រភេទនាឡិកាដៃដែលទើបនឹងដាក់លក់ក្តៅៗនេះឯងវាគឺជាប្រភេទនាឡិកាដៃឆ្លាតវៃដែលមានមកជាមួយនឹងរូបសម្បត្តិស្រស់ស្អាតក៏ដូចជាមានមកជាមួយនឹងមុខងារកីឡាផ្សេងៗជាច្រើនរហូតដល់110មុខបើប្រហែលមកដំបូងខ្ញុំគិតថានាឡិកាមួយនេះគឺវាមានលក្ខណៈធម្មតាអញ្ចឹងណាក៏ប៉ុន្តែមានណាពេលដែលបើកប្រអប់ហើយចាប់ផ្ដើមទាញវាយកចេញមកវ៉ាវមិននឹកស្មានថានាឡិកាដែលមានតម្លៃត្រឹមតែ$85គឺមានលក្ខណៈស្រស់ស្អាតហើយមានមកជាមួយនឹងមុខងារផ្សេងៗជាច្រើនប្រភេទផងដែរទៅលើការចាប់កាន់ដំបូងរបស់ខ្ញុំពេលដែលខ្ញុំធ្វើការបបប្រអប់មកខ្ញុំចាប់អារម្មណ៍ខ្លាំងជាងគេគឺទៅលើផ្នែកកញ្ចក់របស់វាតែម្ដងដោយសារតែប្រភេទនាឡិកាមួយនេះគឺគេបានបំពាក់មកជាមួយនឹងប្រភេទអេក្រង់ AMOLED ដែលមានទំហំ 1.43 អ៊ីនហើយទៅលើ resolution គឺពិតជាមានសភាពដិតច្បាស់មកល្អខ្លាំងមែនទែនវាអាចបង្ហាញទឹកពណ៌បានច្បាស់ល្អនៅក្នុងកម្រិត460គុណនឹង460 pixel ទៅលើល្បឿនអេក្រង់របស់គេគឺវា response បានរហូតដល់60 Hz អញ្ចឹងទៅលើការចុចប៉ះផ្ទាល់ទៅលើការបញ្ជានៅលើកញ្ចក់នាឡិកាដៃនេះខ្ញុំសង្កេតឃើញថាគឺវាពិតជារអិលនិង smooth ងាយស្រួលនៅក្នុងការប្រើប្រាស់ខ្លាំងមែនទែនវាក៏បានបំពាក់មកជាមួយនឹងប្រភេទកញ្ចក់ Panda Glass ដែលជួយការពារពីភាពសឹកឆ្កូនគឺបានយ៉ាងល្អប្រសើរហើយទៅលើតួមួយជុំរបស់គេនេះគឺបានផលិតចេញពីដែក stainless steel លេខ 316L វាមានមកជាមួយនឹងសភាពធន់និងរឹងមាំខ្លាំងមែនទែនទៅលើការប្រើប្រាស់ប្រចាំថ្ងៃជាស្ដែងដោយអាមួយនេះអញ្ចឹងគឺខ្ញុំបានធ្វើការពាក់វាជាង10ថ្ងៃហើយទៅលើការប៉ះទង្គិចជាមួយនឹងខ្ញុំនោះគឺពិតជាច្រើនខ្លាំងមែនទែនក៏ប៉ុន្តែខ្ញុំសង្កេតឃើញថាវានៅតែមានសភាពល្អដូចដើមអញ្ចឹងនាឡិកាដៃមួយនេះគឺគេបានបំពាក់មកជាមួយនឹង Bluetooth 5.3 ហើយទៅលើការភ្ជាប់អ្នកទាំងអស់គ្នាអត់មានពិបាកទេអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការចូលទៅ download ជាមួយនឹងកម្មវិធី Verify ដែលជាកម្មវិធី SIM របស់ក្រុមហ៊ុន Venus ហើយទៅលើការភ្ជាប់គឺពិតជាងាយស្រួលមែនទែនហើយអ្នកទាំងអស់គ្នាអាចធ្វើការប្រើប្រាស់បានទាំង iPhone និង Android តែម្ដងវាមានមកជាមួយនឹងលក្ខណៈពិសេសច្រើនខ្លាំងមែនទែនដូចជាមុខងារវាស់ចង្វាក់បេះដូងមុខងារវាស់សម្ពាធឈាមក៏ដូចជាមុខងារតាមដានការគេងរបស់យើងគឺពិតជាសុក្រិតល្អខ្លាំងមែនទែនហើយទៅលើមុខងារ GPS ក៏ដូចជាមុខងារត្រីវិស័យនៅលើនាឡិកាដៃមួយនេះក៏គេបានបំពាក់មកដូចគ្នាផងដែរទៅលើមុខងារកីឡាវិញគឺមានច្រើនខ្លាំងមែនទែនរហូតដល់ជាង110ប្រភេទដែលខ្ញុំមិនអាចនិយាយអស់នៅក្នុងវីដេអូមួយនេះបានហើយទៅលើថ្មរបស់វាគឺពិតជាកាន់បានល្អខ្លាំងមែនទែនហើយវាក៏មានមកជាមួយនឹងមុខងារសន្សំថ្មផងដែរនិយាយលេងសើចអីទៅលើនាឡិកាដៃមួយនេះទៅលើថ្មរបស់វាគឺពិតជាកាន់ពិតមែនតាំងពីថ្ងៃដែលខ្ញុំបានធ្វើការបបអប់វារហូតមកដល់ពេលនេះគឺ10ថ្ងៃជាងហើយខ្ញុំបានធ្វើការសាកវាតែម្ដងប៉ុណ្ណោះថ្មរបស់វាគឺនៅសល់ជាង 50% ដែរវាក៏បានបំពាក់មកជាមួយនឹង run speaker ក៏ដូចជា run mic ស្រូបសំឡេងដែលអាចឲ្យយើងនិយាយទូរស័ព្ទចេញពីនាឡិកាដៃរបស់យើងផ្ទាល់មិនចាំបាច់ប្រើប្រាស់ជាមួយទូរស័ព្ទដៃនៅពេល call ក៏បានដែរអូខេអញ្ចឹងសរុបមកវិញទៅលើនាឡិកាដៃមួយនេះគឺខ្ញុំគិតថាវាមានមកជាមួយនឹងលក្ខណៈសម្បត្តិច្រើនខ្លាំងមែនទែនសមជាមួយនឹងតម្លៃរបស់វា85តែម្ដងហើយអ្នកនរគ្នាក៏អាចរកទិញបានជាមួយនឹង Page Venus Cambodia ផងដែរអរគុណច្រើនអ្នកនរគ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាចង់តេស្តផ្ទាល់ឯងអាចធ្វើការកម្មង់ទិញបានជួបគ្នាជាមួយនៅវីដេអូក្រោយបាយបាយ